្ញុំសូមគោរពជម្រាបសួរលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នានាងខ្ញុំឈ្មោះផារតនីទីហ្នឹងទី9ខនៃអនុវិទ្យាល័យតពាំងសាលាតំណាងឲ្យក្រុមទី9ឡើងមកបកស្រាយសុភាសិត1លើកឡើងថាដេកថ្ងៃចម្រៃខ្លួនតើសុភាសិតខាងលើមានអត្ថន័យដូចម្ដេចចូលបញ្យល់ដោយលើកឧទាហរណ៍មកបញ្ជាក់សេចក្តីអត្ថាធិប្បាយប្រទេសកម្ពុជាជាប្រទេសដែលមានអាយុកាលដ៏ចំណាស់មួយនៅតំបន់អាស៊ីអាគ្នេយ៍មានវប្បធម៌អរិយធម៌និងប្រពៃណីទំនៀមទម្លាប់ហើយសុភាសិតខ្មែរគឺជាឃ្លាខ្លីៗដែលមានន័យតាក់ទងនឹងការអប់រំដែលផ្ដល់ប្រយោជន៍ដល់អ្នកដែលគាត់មិនបានស្ដាប់មិនបានអានតាក់ទងទៅនឹងការរស់នៅប្រចាំថ្ងៃនិងច្បាប់ទម្លាប់ផ្សេងៗហើយសុភាសិតក៏ជាពាក្យប្រដៅអប់រំសម្រាប់ក្មេងៗចំនួនក្រោយពីមួយចំនួនទៅមួយចំនួនដូច្នេះហើយទើបវាត្រូវបានគេប្រមូលផ្ដុំចងក្រងជាពាក្យសម្រាប់ប្រដៅដែលបង្អប់ទៅដោយអត្ថន័យអប់រំដូចមានសុភាសិតមួយដែលគេលើកឡើងថាដេកថ្ងៃចម្រៃខ្លួនតើសុភាសិតនេះត្រូវបានគេដកស្រង់ចេញពីសៀវភៅប្រមូលសុភាសិតខ្មែរដែលចេញផ្សាយដោយសហគមន៍សម្ដេចព្រះសង្ឃរាជជួនណាតសម្ដេចព្រះសង្ឃរាជជួនណាតលោកគឺជាអ្នកប្រាជ្ញាអក្សរសាស្ត្រខ្មែរដ៏ល្បីល្បាញព្រះអង្គគឺជាអ្នកដែលនិពន្ធស្នាដៃដែលល្អជាច្រើនតាក់ទងទៅនឹងអក្សរសិល្ប៍ខ្មែរដោយព្រះអង្គបានបង្កើតនៅស្នាដៃនិពន្ធជាច្រើនរួមទាំងវចនានុក្រមខ្មែរទៀតផងតើសុភាសិតខាងលើនេះមានអត្ថន័យយ៉ាងដូចម្ដេចដើម្បីជាកន្លឹះនិងជាជំនួយដល់ការបកស្រាយនៃចំនឹងនៃធៀបនៃសុភាសិតខាងលើឲ្យកាន់តែក្បោះក្បាយថែមទៀតនោះយើងគប្បីយល់នៃពាក្យកន្លឹះជាមុនសិនដែលតាក់ទងទៅនឹងពាក្យថាដេកថ្ងៃចង្រៃខ្លួនពាក្យថាដេកមានន័យថាការសម្រេចឥរិយាបថមួយផ្សេងអំពីឥរិយាបថ3គឺដើរឈរអង្គុយគឺការដាក់ខ្លួនដេកលើទីបញ្ចប់អារម្មណ៍សងំឲ្យលក់ចំណែកពាក្យថាថ្ងៃគឺជាវេលាមានពន្លឺព្រះអាទិត្យពិតប្រាកដពាក្យចង្រៃមានន័យថាឧបទ្រពគឺជាសភាពដែលបង្អាក់សេរីសួស្តីដែលបណ្ដាលឲ្យមានទុក្ខមានកង្វល់មានមហន្តរាយតាមរយៈអត្តន័យនៃពាក្យទាំងនេះដែលបានលើកឡើងនៃការសម្រាកនៅព្រះអាទិត្យរះហើយនៅឧបទ្រពដែលបង្អាក់សេរីសួស្តីដែលបណ្ដាលឲ្យមានទុក្ខមានមហន្តរាយដល់សារពាង្គកាយចិត្តគំនិតរបស់យើងគេសង្កេតឃើញថាការសម្រាកនៅពេលថ្ងៃវានាំឲ្យមានផលវិបាកដល់ខ្លួនហើយបង្កើតទម្លាប់អាក្រក់ឬខ្ជិលក្នុងការធ្វើរឿងអ្វីមួយចំពោះសិស្សគឺការបង្អាក់នៅកិច្ចការដែលគ្រូត្រូវធ្វើចោលចិត្តរកលេសថាចាំស្អែកចាំធ្វើហើយទាំងនេះហើយជាអត្តន័យរកថារយៈការដែលយើងស្ដាប់ពីវចនានុក្រមខ្មែររបស់ព្រះសង្ឃរាជជួនណាតជាការពិតណាស់ការដេកថ្ងៃចម្រៃខ្លួនមានសេចក្តីថាបើមនុស្សខ្ជិលមិនចង់ធ្វើការងារមិនខិតខំរៀនសូត្រលុះពេលចាស់ទៅរមែងបានផលមិនសូវល្អនោះទេគេសង្កេតឃើញថានៅសាលារៀនជាច្រើនសិស្សមួយចំនួនរៀនពូកែណាស់រហូតទទួលបានការកោតសរសើរពីមិត្តភ័ក្តិនិងគ្រូបង្រៀនមិនត្រឹមតែប៉ុណ្ណោះគេមានទម្លាប់យ៉ាងល្អទាំងក្នុងសាលារៀននិងនៅក្នុងផ្ទះហើយប្រឹងប្រែងរៀនសូត្រមិនដែលខានឡើយដែលខុសពីសិស្សមួយចំនួនប្រឹងប្រែងនៅពេលដែលចិត្តដល់ថ្ងៃប្រឡងហើយចង់ឲ្យខ្លួនឯងប្រឡងជាប់ក្នុងករណីនេះដែលខ្វះការតស៊ូច្រើនទទួលបានចំណាត់ថ្នាក់ទាបឬធ្លាក់ចំណែកឯសិស្សដែលមានការអត់ធន់រមែងទទួលបានជោគជ័យយ៉ាងរចះរចង់លទ្ធផលទាំងនេះសុទ្ធតែកើតចេញពីការកម្លាំងកាយចិត្តរបស់បុគ្គលនោះឯងបន្ថែមពីនេះទ្រព្យសម្បត្តិមានប្រាក់ទាំងឡាយដែរហូរចូលទៅទេបានឡើយទោះតែកើតចេញពីការរកទើបអាចទទួលបានមានន័យថាបើចង់មានត្រូវតែខំរកបន្ថែមពីនេះការប្រកបរបរវិជ្ជាជីវៈផ្សេងផ្សេងដូចជាវិស្វករគ្រូបង្រៀនគ្រូពេទ្យជាដើមសុទ្ធតែការចេញពីសមត្ថភាពពិតរបស់មនុស្សដែលខិតខំប្រឹងប្រែងរៀនសូត្រនិងស្រាវជ្រាវយ៉ាងខ្លាំងទើបទទួលបានកិច្ចការទាំងនេះដោយឡែកមកអសរសិល្ប៍ដូចជារឿងកូឡាបៃលិនជាដើមចៅចិត្តនៅតែចងចាំបណ្ដាំឪពុកខ្លួនជានិច្ចគឺត្រូវតែពឹងពាក់លើខ្លួនឯងឲ្យបានច្រើនមិនចាំឲ្យគេជួយគ្រប់ពេលវេលានោះទេក្រោយមកចៅចិត្តក៏ទទួលបានការងារជាកម្មករជីកត្បូងប៉ុន្តែគេនៅតែស្រឡាញ់ការងារនេះជានិច្ចនឹងខំធ្វើការនេះអស់ពីកម្លាំងកាយចិត្តរហូតដល់ចៅវាយនាយពេញចិត្តនឹងស្រឡាញ់ដោយសារុគេជាក្មេងឧស្សាហ៍ព្យាយាមមិនដែលខ្ជិលឡើយហើយលទ្ធផលដែលគេទទួលបានគឺការចេញពីខ្លួនគេផ្ទាល់មួយវិញទៀតក្នុងរឿងការស្រពោនរបស់លោកនូហាចបានលើកឡើងពីសេចក្តីអំណត់របស់បុនធឿនទោះបីជាគេធ្លាក់ខ្លួនក្រយ៉ាងណាក៏ដោយក៏គេមិនបោះចោលបងចោលក្តីសង្ឃឹមឡើយគឺខិតខំរៀនសូត្ររហូតទទួលបានជោគជ័យសរុបមកមានតែការព្យាយាមបង្កើតនូវទម្លាប់ល្អក្នុងការរស់នៅប្រចាំថ្ងៃដែលល្អប្រសើរបើយើងអំណត់អត់ធន់ទៅនៅអ្វីដែលយើងជំនះទៅនោះជាចុងក្រោយក្នុងនាមយើងជាបុគ្គលមួយរូបដែលរស់នៅក្នុងសង្គមពួកយើងនឹងស្ដាប់ការណែនាំពីសុភាសិតផ្សេងៗដែលមានអត្ថន័យនិងន័យដែល
xóm sớp tư nâng chùm nưa rư ca ọp rôm bì bà vọt xa rạp bọc mai. Chlong tam ca bọ sài bà thiên kháng lơ nhớ sống khách khơi tha ca đê ngay viên nôm áo dương khát bong bê vì liê xâm rạp sắc xa riêng sốt nâng ca bọc góp mục đọc bó chị đàn. Chỉ trong cơ nhưng khi nhóm xóm ọ con lục rô nâng mật phẹt tặng ọ khá nha đại bàn sát đào dọc chất tục đại tăng bị đàm lọ đọc chạp xóm ọ con.